ជំរាបសួរលោកគ្រូសួស្តីមិត្តភក្តិទាំងអស់គ្នានិងខ្ញុំឈ្មោះឈុនសៃនុរៀនអ្នកដាប់ឯនៅវិទ្យាល័យសូរ៉ុនប្រៃវេថ្ងៃនេះខ្ញុំមកបកស្រាយរៀនជីវវិទ្យាមេរៀនទី4ផ្សិតមួយរូបគំផ្សិតបង្កឡើងពីកោសិកាដែលពណ៌ជវិញភ្នោះក្រងកោសិការបស់ផ្សិតភាគច្រើនមានរូបគំជាអ៊ីបលើកឡើងតែផ្សិតដែលងាយបំផុតដូចជាដំបែអ៊ីបមានរូបរាងជាបំពង់ឆ្មាឆ្មាបែកមេប្រតិកលាគ្នាដែលបង្កើតបានជាផ្សិតពហុកោសិកា2តួនាទីរបស់ផ្សិតក្នុងធម្មជាតិផ្សិតមួយចំនួនជាអាហាររបស់មនុស្សផ្សិតបំបែកនិងបង្កើតវត្តរូបធាតុលើផែនដីផ្សិតមួយចំនួនបង្កជំងឺនិងមួយចំនួនទៀតប្រឆាំងជំងឺផ្សិតអួរដំបែនិងផ្សិតធូរជាប្រភពអាហារ3វដ្តជីវិតរបស់ផ្សិត 3.1 ការបន្តពូជដែលអត់ភេទផ្សិតបន្តពូជដែលអត់ភេទនៅពេលមានអាហារគ្រប់គ្រាន់ផ្សិតផលិតតាមការបន្តពូជដែលអត់ភេទកោសិកាទាំងឡាយដែលផ្នែកខាងចុងជាអ៊ីបធ្វើចំណាយថ្នាក់ដើម្បីបង្កើតស្ពរស្ពរលូតលាស់ជាផ្សិតថ្មីដែលដូចគ្នាបែបទៅនឹងផ្សិតមេ 3.2 ការបន្តពូជដោយភេទផ្សិតក៏អាចបន្តពូជដោយភេទក្នុងលក្ខខណ្ឌសមស្របការបន្តពូជដោយភេទអ៊ីប2លូតលាស់ជាមួយគ្នាបន្តមកមានបណ្ដោសម្ភារៈដំណរពូជហើយកើតពីការភ្ជាប់អ៊ីបនិងការផលិតស្ពរស្ពរលូតលាស់ជាផ្សិតដែលមានសម្ភារៈសេណេទិកដំណរពូជកោពីមេបាទ4លីកានកើតពីផ្សិតឬស្រ័យឬបាក់តេរីស្វ័យជីវដែលនៅក្នុងដំណាក់ដំណងសហប្រាណ